បើវាទៅវាយវាទៅអាប្រាំងថាកូនអត់ដីវាខូចដោយអាតាឲ្យវាហ្នឹងជួយអានេះ400ណានេះឡានហ្នឹងហើយ400 400ចាញ់អា350ថាអា 400H អានេះថយអា 400H 400H ដូចដាក់330វាស្ដៀងនេះឯងពួកម៉ានតឹមតិញប្រហែល10000 30000ជាងពួកអានេះវាមានអាប្រភេទអាអូតូអាគួយដូចពួកអាប្រុងអាដឹងបតិញមិនអត់វាតិញទៅរត់តាក់ស៊ីដល់តើគួយហាងឆេងឡានគេអស់វាយកភឿអត់ដើរតា3បងក្រុមវាញាញ់គូទៅហៅអញផឹកលឹមហើយផឹកអត់បលៀនណាមាននោះវាចាយបានយកលេខវាណៅនេះស្រីស្រីណាអើស្កល Facebook វាតាបានយកមកអាយមើលតាមើលថ្ងៃស្អាតតែមើលចិត្តទៅឡងឃើញមានកូនមានអីមានរូនដីទៀតចង់តាកតងជាមួយគុំតួយចង់តាកតងឲ្យបានបើយឃើញមានអាតៃស្រីមកដោវ៉ែតរោឆ្ងាយពេកអើមែនអាតរោឆ្ងាយអញស្រីឆ្ងាយឆ្ងាយអាចតែស្រីចង់ទៅចេះចេះតែតែវេទនីអាបើយើងមកដល់ដល់វេទនីឡាអាខ្ញុំចាក់សាំងអោយនោះបើវេទនីទៀតចេញមកលួយទាំងអស់ទៅចង់មកទៀតអឺនៅតែវាមិននេះណាទៅអស់លួយហើយយកគំរាមយើងច្នៃខ្លួនយើងដល់មិនខ្មិច